ប្រធានបទអ្នកតស៊ូមិនបោះបង់ទៅអាចខ្លះជាមូលធនមនុស្សរបស់ជាតិតើអ្នកតស៊ូមិនបោះបង់ទៅអាចខ្លះជាមូលធនមនុស្សរបស់ជាតិដែរឬទេចាសសូមជម្រាបសួរអង្គពិធីទាំងមូលនាងខ្ញុំពិតជាគាំទ្រទាំងស្រុងទៅលើប្រធានបទអ្នកតស៊ូមិនបោះបង់ទៅអាចខ្លះជាមូលធនចាប់ផ្ដើមចេញពីនាងខ្ញុំផ្ទាល់ទាំងពីរគាត់ក៏ឈឺនាងខ្ញុំក៏ឈឺតស៊ូមិនបោះបង់ថ្ងៃនេះនាងខ្ញុំពិតជាមានអារម្មណ៍ថាយើងមិនមែនមកវាយគ្នាប៉ុន្តែជាការប្រណាំងប្រជែងអ្នកណារត់ដល់ទីមុនប៉ុន្តែបើសិនជាយើងវាយគ្នានៅកន្លែងនេះគឺប្រកាសជាដួលនៅទីនេះមែនទេបងចាអញ្ចឹងយើងប្រណាំងប្រជែងគ្នាអ្នកណាដល់ទីមុនដូច្នេះបើសិនជាយើងចង់ទៅដល់គោលដៅនៅខាងមុខអញ្ចឹងយើងមិនបោះបង់ទេបើសិនជាយើងបោះបង់យើងនឹងឈប់នៅកន្លែងនេះហើយពាក្យថាតស៊ូមិនបោះបង់នេះខ្ញុំសូមបកស្រាយពាក្យថាតស៊ូពេលដែលយើងគិតអំពីពាក្យថាតស៊ូយើងគិតអំពីពាក្យអ្វីភាពហែលឆ្លងនៅក្តីលំបាកនៅក្នុងជីវិតសួរថាដើម្បីដើរពីចំណុចមួយទៅដល់ចំណុចមួយងាយស្រួលដោយការគិតឬអត់ស្អែកខ្ញុំចង់ទិញផ្ទះងាយស្រួលដោយការគិតឬអត់ខ្ញុំចង់ achieve target sale ក្នុងខែនេះ $100,000ស្រួលដោយការគិតឬអត់អ្នកទាំងអស់គ្នានៅក្នុងកន្លែងនេះចង់ខ្លាយទៅជាអនុបណ្ឌិតឬក៏បណ្ឌិតស្រួលដោយការគិតឬអត់មិនស្រួលទេប៉ុន្តែទាំងអស់គ្នានៅទីនេះមានការតស៊ូដោយមិនបោះបង់ពាក្យថាបោះបង់បានន័យថាម៉េចយើងឈប់យើងអត់ទៅមុខទៀតយើងអត់មានភាពក្លាហានអញ្ចឹងពាក្យថាតស៊ូមិនបោះបង់គឺជាពាក្យមួយដែលបានបញ្ចូលកម្លាំងធាតមកដល់ខ្លួននាងខ្ញុំផ្ទាល់ដោយសារតែពេលដែលយើងស្រូបកម្លាំងធាតនេះហើយយើងអាចកើនចំណេះដឹងជាងមុនយើងអាចដោះស្រាយបានល្អជាងមុនយើងអាចទទួលបានផ្លែផ្កាដែលយើងមិនរំពឹងទុកអញ្ចឹងពាក្យថាតស៊ូបានបង្រៀននាងខ្ញុំឲ្យខ្លាយទៅជាមនុស្សម្នាក់ដែលចេះបត់បែនឧទាហរណ៍លោកចេកម៉ាបើសិនជាគាត់តស៊ូមិនដល់ចំណុចនេះគាត់បានបោះបង់តើគាត់អាចខ្លាយជាមីស្ទ័រចេកម៉ាដែលល្បីដល់ថ្ងៃនេះឬក៏អត់អត់ទេអញ្ចឹងនាងខ្ញុំពិតជាគាំទ្រទៅលើប្រធានបទការតស៊ូមិនបោះបង់ទើបអាចខ្លាយទៅជាមូលធនមនុស្សសម្រាប់ប្រទេសជាតិសម្រាប់កម្ពុជាសម្រាប់ពិភពលោកទាំងមូលដោយសារតែការតស៊ូទើបធ្វើឲ្យមនុស្សជំនះវិការរៀនសូត្របានតិចរហូតដល់ខ្ពស់ជាពិសេសបច្ចុប្បន្ននាងខ្ញុំគឺជាផ្នែកមួយរបស់អង្គការអភិវឌ្ឍមូលិធិអភិវឌ្ឍអាស៊ីដែលលើកកម្ពស់ស្ត្រីនៅតាមជនបទដើម្បីឲ្យគាត់បង្កើននូវការស្រមើស្រមៃនិងចង់រៀនបានខ្ពស់ឲ្យគាត់តស៊ូរៀនទៅដល់ថ្នាក់ទី12ឬក៏យ៉ាងតិចណាស់ថ្នាក់ទី9ចាសូមអរគុណចាសម្រាប់នាងខ្ញុំពិតជាមិនគ្រប់ត្រឡើយចំពោះប្រធានបទដែលលើកឡើងថាអ្នកតស៊ូមិនបោះបង់ទើបអាចក្លាយជាមូលធនរបស់មនុស្សជាតិខ្ញុំបដិសេធខ្ញុំពិតជាបដិសេធហើយខ្ញុំបដិសេធជាមួយនឹងហេតុផលមួយចំនួនដែលជាក់លាក់ច្បាស់លាស់និងមានអំណះអំណាងយ៉ាងពិតប្រាកដមិនលេងលេងលុំលុំទេចាខ្ញុំមិនមែនបដិសេធដោយសារថាប្រធានបទនេះខុសទេតែខ្ញុំបដិសេធដោយសារខ្ញុំយល់ថាប្រធានបទនេះមិនទាន់គ្រប់ជ្រុងជ្រោយមិនទាន់ពេញបរិបូរណ៍នេះគឺជាគំនិតដែលខ្ញុំចង់បដិសេធវានៅមានកត្តាជាច្រើនទៀតដែលអាចត្រូវជាបច្ច័យដើម្បីឲ្យបុគ្គលម្នាក់អាចក្លាយជាមូលធនមនុស្សរបស់ជាតិពិតប្រាកដចា៎ហើយបច្ច័យទាំងនោះខ្ញុំនឹងចែករំលែកឥឡូវនេះទី1ខ្ញុំលើកយកព្រះពុទ្ធគឺជាគ្រូនៃយើងទាំងអស់គ្នាយើងទទួលស្គាល់ថាព្រះពុទ្ធគឺជាគ្រូនៃយើងទាំងអស់គ្នាអត់ទេចាទទួលស្គាល់មែនទេចាព្រះអង្គបានធ្វើការលំបាកយ៉ាងច្រើនមែនអត់ដើម្បីព្រះអង្គអាចត្រាស់ដឹងមែនទេតអ្នកទាំងអស់គ្នាចាព្រះអង្គមិនមែនត្រាស់ដឹងដោយសារតែព្រះអង្គត្រឹមតែធ្វើដោយមិនបោះបង់ទេប៉ុន្តែមានកត្តាជាច្រើនទៀតទី1បញ្ញាគឺការយល់ត្រូវបើសិនជាអ្នកឯងធ្វើមិនបោះបង់ប៉ុន្តែអ្នកឯងយល់ខុសអត់មានសមត្ថភាពផងនឹងយល់អត់ត្រូវផងនឹងអញ្ចឹងតើការបោះតើការធ្វើដោយមិនបោះបង់អាចនាំទៅផ្លូវដែលត្រូវឲ្យជោគជ័យបានអត់អាចក្លាយជាបុគ្គលដែលជាមូលធនរបស់ប្រទេសជាតិបានអត់
អត់ទេអ្នកទាំងអស់គ្នាគិតដូចខ្ញុំអត់យល់ស្របនឹងខ្ញុំអត់ចាបើសិនជាធ្វើដោយមិនមានធ្វើអត់បោះបង់ប៉ុន្តែខ្វះបញ្ញាខ្វះនៅគំនិតនៃការយល់ត្រូវខ្វះនៅការតាំងចិត្តខ្វះនៅការជឿជាក់ខ្វះនៅទស្សនវិស័យខ្វះនៅផែនការនិងរបៀបនៃការធ្វើយុទ្ធសាស្ត្រឯងធ្វើអត់បោះបង់ប៉ុន្តែអ្នកអាចមានយុទ្ធសាស្ត្រផងហ្នឹងតើមិនអាចសម្រេចទៅដល់គោលដៅហើយអាចអភិវឌ្ឍខ្លួនឯងឲ្យខ្លាយទៅជាមូលដ្ឋានរបស់ប្រទេសរបស់ខ្លួនឯងនឹងបានបើអ្នកឯងយល់ខុសណាគ្មានបញ្ញាណាសំបីតែជួយខ្លួនឯងក៏ជួយអត់បានដែរព្រោះយល់ខុសហើយសំបីតែដឹកនាំជីវិតខ្លួនឯងឲ្យទៅត្រូវក៏អត់បានដែរអញ្ចឹងតើធ្វើម៉េចបានអាចខ្លាយទៅជាមូលដ្ឋានរបស់ប្រទេសជាតិបានអត់បានទេចាអរគុណខ្ញុំចង់សួរទៅថានីថាបើសិនជាយើងធ្វើបើសិនជាថានីធ្វើកិច្ចការឯកដោយធ្វើដោយមិនមានការបោះបង់ហើយព្យាយាមប៉ុន្តែអត់ស្គាល់ខ្លួនឯងអត់ស្គាល់ថាទេពកោសលហ្នឹងគឺជាអ្វីហើយយើងយល់ខុសតើយើងគិតថាការដែលយើងប្រឹងធ្វើដោយមិនមានការបោះបង់ហ្នឹងអាចឲ្យយើងទៅដល់ទីដៅជោគជ័យហើយអាចអភិវឌ្ឍខ្លួនឯងឲ្យក្លាយទៅជាមូលដ្ឋានរបស់មនុស្សសម្រាប់ជាតិបានដែរឬក៏អត់អាចជួយពន្យល់ខ្ញុំបានទេចាអរគុណច្រើនចាសូមអរគុណចំពោះសំណួរសំណួរនេះគឺពិតជាសំណួរល្អនេះខ្ញុំសូមឆ្លើយតបទៅលើសំណួររបស់គាត់យើងធ្វើយុទ្ធសាស្ត្រមួយក្នុងការវាយលុកទីផ្សារយើងអត់បោះបង់ទៅលើយុទ្ធសាស្ត្រមួយនេះទេប៉ុន្តែបើសិនជាយើងជួបបញ្ហាយើងគ្រាន់តែផ្លាស់ប្ដូរយុទ្ធសាស្ត្រប៉ុន្តែការដើរតរគោដៅរបស់យើងគឺនៅតែដើរតរគោដៅនឹងដដែលយើងមិនបោះបង់ទេប៉ុន្តែបើសិនជាយើងរកឃើញថាយុទ្ធសាស្ត្ររបស់យើងពុំមានភាពជោគជ័យយើងនឹងមានការផ្លាស់ប្ដូរឧទាហរណ៍ដូចជាក់ស្ដែងទៅលើមីស្ទ័រជេកម៉ាគាត់មិនបានបោះបង់ទេប៉ុន្តែគាត់បានផ្លាស់ប្ដូរយុទ្ធសាស្ត្ររបស់គាត់ពីមួយទៅមួយដូច្នេះហើយទើបធ្វើឲ្យគាត់ឈរនៅលើទីផ្សារបានឧទាហរណ៍ជាក់ស្ដែងសូម្បីតែក្រុមហ៊ុននរានរាគឺជាក្រុមហ៊ុនមួយដែលផលិតបរិក្ខារដូចគាត់ប៉ុន្តែដឹកនាំដោយស្ត្រីដែលនាងខ្ញុំផ្ទាល់ដើរទៅមុខទាំងលំបាកបើសិនជានាងខ្ញុំមិនរកយុទ្ធសាស្ត្រថ្មីក្នុងការផ្លាស់ប្ដូរទេនាងខ្ញុំនឹងបោះបង់បាត់ហើយព្រោះអីវាជាការងារមួយដែលអ្នកទាំងអស់គ្នាតែងតែនិយាយថាការងារប្រុសការងារដែលពឹងផ្អែកទៅលើបុគ្គលិកការងារដែលអត់ទាន់មានទីផ្សារនាងខ្ញុំជាក្រុមហ៊ុនដំបូងមកអស់ដែលបង្កើតវិស័យដេគ័រផលិតនៅក្នុងទីក្រុងសៀមរាបហើយអត់មានទីផ្សារអត់មានតម្រូវការអញ្ចឹងនាងខ្ញុំមិនបោះបង់មែនប៉ុន្តែនាងខ្ញុំបានធ្វើការផ្លាស់ប្ដូរយុទ្ធសាស្ត្រនិងបន្ថែមទៅលើក្រុម Research and Development ដែលតែងតែទៀមទារកវិធីសាស្ត្រថ្មីក្នុងការផលិតនៅផលិតផលរបស់យើងថ្មីជារៀងរាល់ថ្ងៃមិនមែនថាយើងដើរទៅមុខទាំងងងឹតងងុលគ្មានយុទ្ធសាស្ត្រគ្មានការផ្លាស់ប្ដូរពាក្យថាការតស៊ូដោយមិនបោះបង់យើងមិនមែនគិតថាដើរដល់ចំណុចមួយយើងត្រូវបានគេវាតម្លៃទុនជ្រាយរេរាតាមចុងស្រលដែលគេថាមិនគឺយើងចេះតែដួលទៅតាមគេដូច្នេះយើងត្រូវតែ focus and focus ដូចពាក្យបច្ចុប្បន្នគាត់តែងតែនិយាយថាសូមនិយាយភាសាខ្មែរកុំឲ្យលាយជាមួយភាសាអង់គ្លេសប៉ុន្តែបច្ចុប្បន្នកាលគឺយើងមានការផ្លាស់ប្ដូរយុទ្ធសាស្ត្របន្តិចបន្តិចនៅក្នុងនោះដើម្បីឲ្យបុគ្គលិករបស់យើងនិងសិក្ខាកាមឬក៏អ្នកនៅក្នុងទីនេះងាយស្រួលក្នុងការស្ដាប់អញ្ចឹងយើងអត់បោះបង់ក្នុងការចែករំលែកបទពិសោធន៍របស់យើងនឹងទៅដល់សាធារណជនទេបើទោះជាខ្ញុំមានបញ្ហាភាសាក៏ដោយដូច្នេះខ្ញុំចង់បញ្ជាក់ថាការដើរទៅមុខដោយមិនបោះបង់បើសិនជាយើងជួបបញ្ហាយើងនឹងមានការផ្លាស់ប្ដូរយុទ្ធសាស្ត្របន្តិចបន្តួចចាសូមអរគុណខ្ញុំសូមសួរបងបន្តិចដែរបើសិនជាយើងស្រមៃសម័យឡើង100មុខថ្ងៃហ្នឹងធ្វើអត់បានជោគជ័យប្រហែលជាបាន6ខែអីការសម័យរបស់បងហ្នឹងចាប់ផ្ដើមត្រេតត្រោតដួលឬក៏គេវិភាគទៅលើការសម័យរបស់បងហ្នឹងគឺអត់ល្អទេកុំធ្វើអីឈប់ត្រឹមហ្នឹងទៅបងសម័យ100មុខប៉ុន្តែបងចាប់ផ្ដើមប្រជុំចាប់ផ្ដើមប្រជុំតើយើងអាចកសាងខ្លួនយើងឲ្យទៅជាមូលធនមនុស្សសម្រាប់ប្រទេសជាតិយើងបានអត់បើសិនជាយើងចេះតែបោះបង់អញ្ចឹងខ្ញុំសូមឆ្លើយទៅនឹងសំណួរដែលអូនបានសួរបងមិញថាបើសិនយើងសម័យស្បើធ្វើទៅសម័យច្រើន6ខែក្រោយមកស្បើគេថាឲ្យឈប់ឲ្យបោះបង់ឲ្យចេះអញ្ចឹងល្អឲ្យដែលមានអ្នកដតីគេជួយឲ្យជាគំនិតឲ្យជាយោបល់មកយើងមានន័យថាយើងមិនមែនបន្តចេះតែធ្វើទៅអត់មានគិតពិចារណាឡើងវិញទេ
ខ្ញុំនៅពេលដែលគេឲ្យព័ត៌មានបែបនេះអ្វីដែលខ្ញុំធ្វើដំបូងបំផុតខ្ញុំនឹងយកមកអង្គុយធ្វើការពិចារណាខ្ញុំនឹងធ្វើការសិក្សាស្រាវជ្រាវអំពីខ្លួនឯងឡើងវិញថាតើខ្ញុំជានរណាអ្វីទៅជាគោលដៅនៃជីវិតរបស់ខ្ញុំហើយអ្វីទៅជាចក្ខុវិស័យរបស់ខ្ញុំតើទេពកោសល្យខ្ញុំនឹងនៅត្រង់ចំណុចណាខ្ញុំនៅតែបន្តធ្វើការជានិច្ចប៉ុន្តែមុននឹងខ្ញុំធ្វើគឺខ្ញុំត្រូវសិក្សាស្គាល់ពីខ្លួនឯងសិនដោយព្រះពុទ្ធបានសម្ដែងថាបុគ្គលណាដែលមិនស្គាល់ខ្លួនឯងច្បាស់មិនមែនជាបណ្ឌិតទេចំណុចនេះហើយដែលធ្វើឲ្យខ្ញុំចាប់ផ្ដើមសិក្សាថាតើអ្វីជាចំណុចខ្លាំងខ្ញុំតើអ្វីទៅជាចំណុចអស្ចារ្យរបស់ខ្ញុំតើអ្វីទៅជាទេពកោសល្យរបស់ខ្ញុំខ្ញុំធ្វើការត្រួតពិនិត្យឆ្លោះមើលខ្លួនឯងឡើងវិញមិនមែនគេប្រាប់ទៅខ្ញុំនៅតែចេះតែធ្វើចេះតែបោះបង់ផ្ដេសផ្ដាស់ហើយខ្ញុំយកព័ត៌មានមកពិចារណាចា៎ហើយដូចខ្ញុំនិយាយខាងដើមចឹងសារខ្ញុំថាបើសិនជាយើងធ្វើតែយើងខ្វះនៅការយល់ដែលត្រឹមត្រូវខ្វះនៅបញ្ញាខ្វះនៅវិធីសាស្ត្រនៃការធ្វើដែលត្រឹមត្រូវយើងអត់អាចអភិវឌ្ឍខ្លួនឯងទៅដល់ចំណុចកំពូលដើម្បីក្លាយទៅជាធនធានមនុស្សទេចា៎អញ្ចឹងមិនដូចបងប្រាប់មិញអញ្ចឹងថាបងមិនមែនបដិសេធទៅលើប្រធានបទនេះដោយសារតែមិនគិតថាប្រធានបទនេះខុសទេខ្ញុំយល់ថាវាត្រូវប៉ុន្តែគ្រាន់តែវាមិនទាន់ពេញលិញអញ្ចឹងមិនមែនមានន័យថាធ្វើដោយមិនមានការបោះបង់នឹងអាចសម្រេចជោគជ័យបានទេអញ្ចឹងវាត្រូវការកត្តាជាច្រើនដែលអូនបានយល់ព្រមជាមួយបងដែរមិញថាធ្វើហើយត្រូវមានយុទ្ធសាស្ត្រត្រូវចេះផ្លាស់ប្ដូរយុទ្ធសាស្ត្រអញ្ចឹងបើសិនជាអូនអត់មានពេលយកមកត្រឡប់គិតខ្លួនឯងឡើងវិញតើអូនអាចដឹងថាយុទ្ធសាស្ត្រអូនដើរត្រូវទេអញ្ចឹងដោយសារតែមូលហេតុនេះហើយដែលខ្ញុំគិតថាអរគុណដែលមានអ្នកប្រាប់ខ្ញុំថាបោះបង់ទៅសំណួរទាំងអស់ហ្នឹងពាក្យទាំងអស់ហ្នឹងមុននឹងខ្ញុំបោះបង់ខ្ញុំវិភាគខ្លួនឯងសិនដូចខ្ញុំនិយាយខាងដើមអញ្ចឹងថាខ្ញុំយល់ត្រូវនៅខ្ញុំស្គាល់ខ្លួនឯងច្បាស់នៅខ្ញុំមានទេពកោសលយ៉ាងម៉េចចាមកដល់ថ្ងៃនេះដែលសារខ្ញុំស្គាល់ខ្លួនឯងខ្ញុំដឹងថាអ្វីជាទេពកោសលរបស់ខ្ញុំបានខ្ញុំអាចឈរនៅទីនេះចែករំលែកនៅសារជាមួយអ្នកទាំងអស់គ្នាបានចាអរគុណអញ្ចឹងបងសូមសួរអូនតទៀតណាបើសិនជាអូនគិតថាគ្រាន់តែមានការតស៊ូមិនបោះបង់ណាប៉ុន្តែបើសិនឲ្យអូនធ្វើអ្វីមួយដោយខ្វះបញ្ញាដោយខ្វះការយល់ត្រូវតើអូនគិតថាអូនអាចសម្រេចគោលដៅជីវិតអូនបានអត់ហើយតើអូនអាចអភិវឌ្ឍខ្លួនឯងទៅដល់ចំណុចកំពូលនោះក្នុងការដែលคลายខ្លួនឯងទៅជាមូលធនមួយសម្រាប់ជាតិបានដែរឬក៏ទេចាអរគុណច្រើនអរគុណសម្រាប់សំណួរចាតាក់ទងជាមួយនឹងការដឹកនាំឬក៏ការអភិវឌ្ឍខ្លួនទៅជាមូលធនមនុស្សអ្នកបងបានចោទសួរថាបើសិនជាយើងទៅមុខដោយខ្វះបញ្ញានិងយុទ្ធសាស្ត្រហេតុអីក៏យើងនៅតែរុលទៅទៀតហាក់ដូចជាពងមាន់ដែលយកទៅជុលជាមួយថ្មត្រូវទេអ្នកបងប៉ុន្តែសួរថាតើក្នុងការដើរទៅមុខយើងដើរម្នាក់ឯងមែនទេអត់ទេយើងដើរទៅមុខគឺយើងដើរជាក្រុមចង់ដើរឆ្ងាយត្រូវដើរមានគ្នាដូច្នេះខ្ញុំសូមឆ្លើយទៅលើសំណួរមួយនេះថាបើសិនជានាងខ្ញុំដើរទៅមុខខ្ញុំនៅតែគ្រប់គ្រងថាខ្ញុំមិនបោះបង់ដាច់ខាតចក្ខុវិស័យរបស់ខ្ញុំគឺត្រូវតែដើរទៅរកចំណុចគោលដៅមួយនេះតើតោងសំណួរអ្នកបងថាខ្វះបញ្ញានិងយុទ្ធសាស្ត្រនៅក្នុងសហគ្រាសមួយឬក៏ក្រុមហ៊ុនមួយជាក់ស្ដែងខ្ញុំសូមលើកពីក្រុមហ៊ុននាងខ្ញុំផ្ទាល់ខ្ញុំមិនមែនដើរទៅមុខដោយម្នាក់ឯងខ្ញុំមាន advisor ខ្ញុំមានទីប្រឹក្សាជាច្រើនខ្ញុំមានក្រុមការងារដែលគាត់ជួយផ្ដល់មតិយោបល់បន្ថែមទៀតដើម្បីអភិវឌ្ឍក្រុមហ៊ុនទាំងមូលដើរទៅរកគោលដៅមួយដែលយើងមានចំណុច2គឺ focus និង flexible focus និង flexible ពាក្យថា focus បានន័យថាយើងតម្រង់ផ្លូវគឺទៅកន្លែងហ្នឹងយើងទៅតែកន្លែងហ្នឹងយើងអត់បែកឆ្វេងបែកស្ដាំទេអញ្ចឹងខ្ញុំអត់លះបង់ទេគឺខ្ញុំទៅកន្លែងហ្នឹងទៀតហើយជាស្ដែងខ្ញុំអាចលើកពីខ្លួនឯងបានខ្ញុំអាចនិយាយបានថាខ្ញុំខ្វះបញ្ញាតែបញ្ញាដែលអ្នកបងសួរគាត់អត់បានសង្កត់ន័យថាបញ្ញាអីគេទេបញ្ញាមានច្រើនតែបញ្ញានឹងយកទៅធ្វើលើអីគេយុទ្ធសាស្ត្រទីផ្សារឬក៏យុទ្ធសាស្ត្រលក់ឬក៏យុទ្ធសាស្ត្រផលិតអញ្ចឹងមានច្រើននៅក្នុងនោះទៀតតាក់ទងជាមួយនឹងការដើរទៅមុខយើងត្រូវមានជាក្រុមក្រុមការងាររបស់ខ្ញុំគាត់អាចបំពេញបន្ថែមបានខ្ញុំអាចរកអ្នកដែលគាត់មានឯកទេសខាងហ្នឹង
ដើម្បីជួយ support មកលើក្រុមការងាររបស់នាងខ្ញុំដែលដើរទៅរកគោលដៅឧទាហរណ៍ថាឥឡូវឧទាហរណ៍ជាក់ស្ដែងដូចនាងខ្ញុំបានឃើញជាក់ស្ដែងនៅក្នុងក្រុមហ៊ុនរបស់នាងខ្ញុំពេលដែលនាងខ្ញុំដើរទៅរកគោលដៅមួយគឺតែងតែ set up ជាក្រុមមួយដើម្បីធ្វើការបោះឆ្នោតសម្រាប់ចិត្តមិនមែនសម្រាប់តែម្នាក់ឯងដូច្នេះសំណួរមួយនេះខ្ញុំចង់និយាយថាខ្ញុំពិតជាតស៊ូមិនបោះបង់ដើរទៅមុខទោះជាមានរឿងអីកើតឡើងខ្ញុំត្រូវតែនាំផលិតផលនរីក្នុងការនាំចេញទៅប្រទេសក្រៅឲ្យជាតិផ្សេងបានស្គាល់និងលើកមុខមាត់ប្រទេសកម្ពុជាផងចាសូមអរគុណខ្ញុំសូមសួរអ្នកបងវិញថាបើសិនជាយើងចេះតែបោះបង់តើពិភពលោកយើងអាចដើរមកដល់ចំណុចមួយនេះដែរឬទេដែលយើងមាន iPhone ក្នុងការប្រើយើងបានប្រើ Facebook យើងមានប្រព័ន្ធ order online ដូចជា Alibaba ដែលទំនើបនិងយើងមានផលិតផលជាច្រើនដែលបំរើទៅលើការរស់នៅប្រចាំថ្ងៃរបស់យើងនេះបើសិនជាគាត់ចេះតែបោះបង់បើសិនជាក្រុម research and development ហ្នឹងគាត់ចេះតែបោះបង់រមឃើញឈប់រមឃើញឈប់អញ្ចឹងធ្វើម៉េចយើងអាចដើរដល់ចំណុចទាន់សម័យបែបនេះដែលឥឡូវហ្នឹងគឺយើងព្យាយាមអភិវឌ្ឍពី industry 1.0 ទៅជា 4.0បើសិនជាយើងបោះបង់យើងអាចបានសម្រេចអត់ Industry 4.0 ចាអញ្ចឹងខ្ញុំយល់ស្របថាសង្គមយើងសពថ្ងៃនេះដែលដើរមកដល់ចំណុចនេះគឺមានការអភិវឌ្ឍរហូតចាអញ្ចឹងហើយបានជាខ្ញុំនិយាយថាយើងធ្វើអ្វីក៏ដោយមិនមែនគ្រាន់តែត្រឹមតែចេះតែធ្វើទៅអត់មានការបោះមិនបោះបង់នឹងវាជោគជ័យទេដោយសារតែអ្វីដែលធ្វើឲ្យដូចយើងលើកឡើងមកថាមានចេកម៉ាមានទូរស័ព្ទ iPhone នៅសប្តាហ៍ថ្ងៃហ្នឹងខ្ញុំគាំទ្រថាដោយសារតែការមិនបោះបង់ប៉ុន្តែដោយសារតែកត្តាផ្សេងៗទៀតដូចជាឆន្ទៈហ្នឹងគឺសំខាន់មែនតើទី2ដូចជាអ្វីដែលគាត់ដឹងថាសិក្សាយល់ច្បាស់អំពីសង្គមថាតើសង្គមនោះដើរទៅដល់ចំណុចណាហើយអ្វីទៅជាតម្រូវការរបស់សង្គមចាអញ្ចឹងគាត់សិក្សាគាត់ស្វែងយល់បូកផ្សំជាមួយនឹងការយល់ត្រូវរបស់គាត់បូកផ្សំជាមួយនឹងការដែលធ្វើមិនបោះបង់បូកផ្សំជាមួយនឹងទេពកោសលការស្គាល់ខ្លួនឯងថាជានរណាអ្វីទៅជាភាពខ្លាំងរបស់ខ្លួនឯងបូកផ្សំជាមួយនឹងចំណេះដឹងបូកផ្សំជាមួយនឹងជំនាញទើបអាចអភិវឌ្ឍខ្លួនឯងឲ្យក្លាយទៅជាមូលធនរបស់ជាតិហើយអភិវឌ្ឍលហូតទៅដល់ចូលរួមចំណែកក្នុងការបរិច្ចាគមកដល់កាន់ពិភពលោកដោយដែលអូនបានលើកយកមកអបាញ់មិញទាំងអស់គ្នាមិញនឹងចាអញ្ចឹងបងចង់បញ្ជាក់ជាថ្មីម្ដងទៀតឲ្យច្បាស់ថាមិនមែនបងប៉ដេសែតថាត្រូវទៅបោះបង់ទេបងប៉ដេសែតដោយសារថាប្រយោគនោះមិនពេញលិញមិនមែនគ្រាន់តែធ្វើការដោយមិនបោះបង់នឹងវាអាចជោគជ័យហើយយើងអាចក្លាយទៅជាបុគ្គលដែលជាមូលដ្ឋានរបស់ប្រទេសទេចាអញ្ចឹងសូមចាប់ផ្សារបងបានណាអរគុណច្រើនថារីថានីអរគុណចាសូមអរគុណនាងខ្ញុំពិតជាគាំទ្រទៅលើប្រធានបទចំពោះអ្នកតស៊ូមិនបោះបង់ទើបអាចក្លាយជាមូលដ្ឋានមនុស្សព្រោះកាលណាដែលយើងតស៊ូទៅលើអ្វីមួយដែលយើងគិតថាវាជាប្រយោជន៍ជាផលរបស់ប្រទេសកម្ពុជារបស់គ្រួសាររបស់ក្រុមហ៊ុនរបស់យើងវាគឺជាអ្វីដែលកំពុងតែដឹកនាំយើងឲ្យដើរឆ្លងកាត់ទោះជាផ្លូវនឹងលំបាកយ៉ាងណាក៏ដោយយើងប្រើយុទ្ធសាស្ត្រយ៉ាងណាយើងប្រើយុទ្ធសាស្ត្រក្នុងការឆ្លងកាត់ផ្លូវដែលលំបាកទៅរកជោគជ័យរបស់យើងការមិនបោះបង់កន្លែងនេះគឺជាថ្នាក់រៀនដ៏ធំមួយសម្រាប់យើងដើម្បីឲ្យយើងស្គាល់ពីខ្លួនឯងស្គាល់ពីអ្នកដទៃនិងស្គាល់ពីបរិបទនៃការរស់នៅរបស់យើងហើយក៏លុតដំខ្លួនយើងឲ្យរៀបចំដែលពាក្យអង់គ្លេសគេហៅ ready for failure បានន័យថាដួលហើយងើបដួលហើយងើបយើងមិនមែនថាដួលហើយនៅកន្លែងហ្នឹងដួលហើយខ្ញុំបោះបង់ខ្ញុំអត់ដើរទៅមុខទៀតទេគឺខ្ញុំត្រូវតែដួលហើយងើបដើរទៅរកចំណុចហ្នឹងម្ដងទៀតនៅក្នុងប្រជាជាតិមួយចំនួននៅចិត្តយើងខ្ញុំអាចលើកប្រទេសចិនប្រទេសចិនគឺគាត់ប្រជាជនចិនគាត់បានបង្រៀនខ្ញុំមួយថាគាត់មិនដែលភ័យខ្លាចក្នុងការបរាជ័យក្នុងការរកស៊ីទេបើសិនជាគាត់បរាជ័យក្នុងមុខរបរមួយនេះគាត់រកវិធីសាស្ត្រក្នុងការរកមុខរបរមួយទៀតគឺដើរទៅមុខជានិច្ចដោយមិនបោះបង់គឺគាត់រៀនជានិច្ចដោយមិនបោះបង់ដូច្នេះនាងខ្ញុំពិតជាសរសើរចំពោះបងបងដែលគាត់មានវត្តមាននៅទីនេះអ្នកខ្លះគាត់រៀនបានដល់បណ្ឌិតអនុបណ្ឌិតអ្នកខ្លះក៏បានជំនះតស៊ូជាពិសេសបងបងស្ត្រីដែលគាត់មានវត្តមានពីខាងខេតតំបន់ដាច់ស្រយាលដែលគាត់តស៊ូមិនបោះបង់ក្នុងការក្រេបយកចំណេះវិជ្ជារបស់គាត់
ដែលទោះជាគាត់រងនៅពាក្យជាច្រើនពីក្នុងគ្រួសារឬក៏បរិបត្តិចាស់ចាស់របស់យើងដែលតែងតែមានពាក្យថាកូនស្រីមិនបាច់រៀនឆ្ងាយរៀនចេះដឹងខ្ពង់ខ្ពស់ក៏មិនចេះយកទៅណាអស់នៅតែផ្ទះធ្វើតែម្ហូបមើលការងារគ្រួសារគង់តែខ្លាចជាប្រពន្ធគេអរគុណទាំងអស់គ្នាដែលមិនបោះបង់ទើបគាត់មានវត្តមាននៅទីនេះទាំងអស់គ្នាជាមួយយើងអរគុណទាំងអស់គ្នាដែលមិនបោះបង់ដែលព្យាយាមនៅទីនេះតាំងពីព្រឹករហូតដល់ឥឡូវគឺដើម្បីក្រេបយកចំណេះវិជ្ជាដើម្បីបានជាជំនាញចំណេះមិនត្រឹមតែខ្លួនឯងគឺចែករំលែកទៅដល់ប្រទេសកម្ពុជាយើងអរគុណទាំងអស់គ្នាដែលមានវត្តមានមកដល់ឥឡូវនេះសម្រាប់នាងខ្ញុំសម្រាប់ប្រទេសជាតិដូច្នេះនាងខ្ញុំពិតជាគាំទ្រទៅលើប្រធានបទអ្នកតស៊ូមិនបោះបង់នឹងអាចក្លាយទៅជាមូលធនរបស់ជាតិយើងចាសសូមអរគុណវាមិនមែនមានតែការតស៊ូមិនបោះបង់ហ្នឹងតាមមុខហ្នឹងគ្រប់គ្រាន់នោះទេដើម្បីយើងអាចក្លាយខ្លួនឯងជាមូលធនមនុស្សរបស់ជាតិតលតាវាមានបច្ច័យជាច្រើនទៀតដូចជាខ្ញុំបានលើកឡើងខាងដើមអញ្ចឹងថាតលតាមានបញ្ញាមានការយល់ត្រូវមានចំណេះដឹងមានជំនាញទន់ជំនាញរឹងមានអរិយាបទវិជ្ជមានមានផ្នត់គំនិតជាវិជ្ជមានមានយុទ្ធសាស្ត្រមានការរៀបចំនៅគោលដៅផែនការសកម្មភាពទាំងឡាយណាមានការជឿជាក់លើខ្លួនឯងមានវិន័យផ្ទាល់ខ្លួនមានភាពជាអ្នកដឹកនាំមានឆន្ទៈក្នុងការអភិវឌ្ឍខ្លួនឯងដើម្បីឲ្យទៅដល់ចំណុចកំពូលមានឆន្ទៈក្នុងការចាក់ចែងអំពីតំបន់សុវត្ថិភាពពាក្យតំបន់សុវត្ថិភាពនេះដែលភាសាអង់គ្លេសយើងប្រើថា comfort zone ណាចាអញ្ចឹងយើងមានឆន្ទៈចាក់ចែងពីតំបន់សុវត្ថិភាពហ្នឹងអញ្ចឹងបច្ច័យទាំងអស់នេះហើយគួបផ្សំជាមួយនឹងការតស៊ូមិនបោះបង់ទើបបុគ្គលម្នាក់នោះអាចក្លាយទៅជាមូលធនមនុស្សរបស់ជាតិបានពិតប្រាកដមែនបុព្វហេតុទាំងអស់នេះហើយដែលធ្វើឲ្យខ្ញុំបដិសេធទាំងស្រុងនឹងយ៉ាងមឹងម៉ាត់ចំពោះប្រធានបទដែលលើកឡើងថាអ្នកតស៊ូមិនបោះបង់ទើបអាចក្លាយជាមូលធនមនុស្សរបស់ជាតិហើយដោយទ្រឹស្ដីរបស់លោក Walt Disney អ្នកទាំងអស់គ្នាស្គាល់គាត់ហ្នឹងមែនទេវ៉ាល់ដេសនីគឺជាកំពូលអ្នកមានមកពីការបង្កើតអាណាចក្រគំនូរជីវចលមែនទេហើយនឹងសួនកំសាន្តវ៉ាល់ដេសនីអ្នកណាដែលនៅទីនេះមិនស្គាល់មានទេមានអ្នកណាអត់ស្គាល់វ៉ាល់ដេសនីទេចាគាត់បានលើកឃ្លាមួយឡើងនិយាយថាគ្មានអ្វីមួយដែលមនុស្សមិនអាចធ្វើបាននោះទេបើពួកគេដឹងពីអាចកំបាំងនៃការធ្វើឲ្យក្តីស្រមៃខ្លាយជាការពិតអាចកំបាំងទាំងនោះគឺ1. ភាពចង់ចេះចង់ដឹង 2. ភាពជឿជាក់ 3. ភាពក្លាហាននិងទី4គាត់និយាយថាតើតើមានភាពជំនះតស៊ូមិនបោះបង់ហើយអ្វីដែលអស្ចារ្យជាងគេបំផុតគាត់លើកឡើងនោះមិនមែនតស៊ូមិនបោះបង់ទេគឺភាពជឿជាក់លើខ្លួនឯងនោះបានយើងអាចសម្រេចគោលដៅមួយពិតប្រាកដចាអញ្ចឹងខ្ញុំផ្ញើសារទៅម្ដងទៀតបញ្ជាក់ហើយបញ្ជាក់ទៀតថាខ្ញុំមិនមែនបដិសេធដោយសារតែប្រធានបទនេះខុសទេខ្ញុំបដិសេធដោយសារថាប្រធានបទនេះមិនទាន់ពេញលេញបរិបូរដូច្នេះវានៅខ្វះកត្តានិងបច្ច័យជាច្រើនដើម្បីជួយឲ្យមនុស្សម្នាក់ក្លាយទៅជាមូលធនរបស់ប្រទេសបានចាអរគុណចាសូមថ្លែងអំណរគុណចំពោះគូទាំងពីរចាសូមឲ្យបេក្ខជនទាំងពីរឲ្យគ្នានិងចាប់ដៃគ្នាឡើងចាសដើម្បីបង្ហាញពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីកចម្រើននិងដើម្បីបង្កើនចំណងមិត្តភាពសាមគ្គីភាពជាតិយើងដើម្បីទទួលបានកិត្តិបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសៀវភៅភាពជាអ្នកមានកម្ពុជាសៀវភៅសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ